បាទសូមសួស្តីគម្រូរីពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាមកកាន់ឆានែលមេឌីមញូរបស់ខ្ញុំបាទថ្ងៃនេះក៏សូមទៅការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាអាយុទៅ21ឆ្នាំសោះតារាស្រីបេសបង្អួតផ្ទះធំស្កឹងស្កៃតម្លៃរាប់ម៉ឺនដុល្លារបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយជាសែបាទម្នាក់មួយSubscribe ពីជានឹងរូកដាំងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីរីស្នាប់ដូចតទៅនេះថ្មីត្បិតតែមានវ័យក្មេងមែនតែតារាស្រី Best Rakwani ហាក់ទទួលបានភាពជោគជ័យនៅក្នុងការងារព្រមទាំងមានភាពរីកចម្រើនជាបន្តបន្តដែលធ្វើឲ្យហ្វេនហ្វេនជាច្រើនកាន់តែចូលចិត្តនឹងតាមដានពីជីវិតរស់នៅរបស់នាងនាពេលបច្ចុប្បន្ននេះមិនត្រឹមតែប៉ុណ្ណោះថ្មីថ្មីនេះតារាស្រី Best បាននាំឲ្យឃើញនូវទស្សនវិជ្ជាយ៉ាងពិសេសនៅក្នុងផ្ទះដ៏ធំស្កឹងស្កៃមានការតុបតែងយ៉ាងប្រណិតជាមួយនឹងគ្រឿងប្រើប្រាស់ផ្សេងៗជាច្រើនម្យ៉ាងវិញទៀតផ្ទះមួយនេះត្រូវបានគេដឹងថានាងបានទិញដោយខ្លួនឯងក្នុងតម្លៃ30លានបាតប្រហែល880,000ដុល្លារបាននិយាយពីផ្នែកខាងក្រៅផ្ទះគឺពិតជាមានការតុបតែងដ៏ត្រជាក់ភ្នែកពោពេញដោយពណ៌សនិងប្រើប្រាស់គ្រឿងលម្អសំខាន់សំខាន់ដូចជាថ្មម៉ាត់ដើម្បីឲ្យផ្ទះទាំងមូលកាន់តែមានសោភ័ណភាពលើពេលនេះនេះនៅជាន់ផ្ទះដីមានបន្ទប់ទទួលភ្ញៀវក៏មានការតុបតែងចង្កៀងភ្លើងយ៉ាងប្រណិតជួយបង្កើតបរិយាកាសនិងកែតម្រូវកម្រិតពន្លឺផងដែរបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមថ្លែងអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានជំនះរបស់ខ្ញុំបាទរកកំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងក៏សូមអរគុណនិងសូមជម្រាបលាបាទ